សម្រាប់ព័ត៌មានជាបន្តគឺតកតងទៅនឹងអគិភ័យបានលេត្របាក់ផ្ទះប្រជាពលរដ្ឋនៅចំផ្សារទួលសង្កែអស់ចំនួន3ខ្នងហើយសមត្ថកិច្ចបានប្រើប្រាស់ឡានទឹកអស់10គ្រឿងដើម្បីជួយបាញ់ពន្លត់អគិភ័យដែលបានឆាបឆេះផ្ទះប្រជាប្រដ្ឋនៅជិតផ្សារទួលសង្កែសង្កាត់ទួលសង្កែខេត្តរស្មីកៅបានរលត់ទៅវិញទាំងស្រុងនៅវេលាម៉ោងប្រមាណជាង10ព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2017ដែលបានបំផ្លាញផ្ទះ3ខ្នងគណៈសមត្ថកិច្ចប្រើប្រាស់រថយន្តពលុតអគិភ័យចំនួន10គ្រឿងដើម្បីអន្តរាគមន៍ជួយសង្គ្រោះមន្ត្រីនគរបាលបានដឹងថាមូលហេតុដែលនាំឲ្យមានគ្រោះអគិភ័យនេះនៅមិនទាន់ដឹងច្បាស់នៅឡើយទេបើទោះបីជាប្រភពខ្លះសង្ស័យមកពីឆេះម៉ូតូមួយគ្រឿងនៅខាងក្រោមផ្ទះក៏ដោយគ្រោះអគ្គិភ័យនេះបានឆាបឆេះរោលទៅបំផ្លាញផ្ទះទាំងស្រុងមួយខ្នងដែលធ្វើពីឈើលើថ្មក្រំរហូតទៅឆេះពីខ្នងផ្សេងទៀតរងការខូចខាតផងដែរដែលគិតជាទឹកប្រាក់ខ្ទង់ 10,000 ដុល្លារយ៉ាងណាមិញជុំវិញរង្វង់ប្របត្តិការជួយសង្គ្រោះនេះត្រូវបានសមាជិកបញ្ជាក់ថាបានប្រើប្រាស់យន្តយន្តពលុតអគ្គិភ័យអស់ចំនួន10គ្រឿងដោយ7គ្រឿងមកពីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិង3គ្រឿងមកពីរដ្ឋបាលខណ្ឌជ្រោយចង្វាប៉ុន្តែក្នុងគ្រោះថ្នាក់ដល់កំណាច់នេះមិនមានប្រជាប្រដ្ឋណាម្នាក់រងគ្រោះថ្នាក់នោះទេ។